បាទអឺអ្នកមកមកស្គាល់មជ្ឈមណ្ឌលសេជាមយើងបានរយៈពេលប្រហែលខែណាបាទឆ្នាំជាងទៅបាទមួយឆ្នាំជាងហើយបាទអូបាទមួយឆ្នាំជាងហើយជាមួយឆ្នាំប្រហែលខែណាចាំបាទអត់តាំងថ្ងៃប្រឡងមកតាំងតែពីថ្ងៃបើកមកដំបូងតែដងបាទអរគុណមកអីមកកាលពីណាស់មកដំបូងតាំងតែមានជំងឺអីខ្លះដែរណាបាទអឺឈឺចង្កេះឈឺស្មាដងឆ្អឹងខ្ចីហើយនឹងបញ្ហាបាក់ដូរបាទបីមុខធំៗអាណាបាទអញ្ចឹងមកជំងឺ3ហ្នឹងកាលពីមុនមកស្គាល់ចិត្តរបស់យើងតើវាឈឺមកប្រហែលឆ្នាំហើយណា4ឆ្នាំជាងមកហើយបាទ4ឆ្នាំជាងហើយនេះអឺមកធ្លាប់ជាបាលីនៅខាងក្រៅខាងក្រៅមកច្រើនទេណាធ្លាប់អត់ទៅពេទ្យអូបាទអូបាទតែអត់បានរបស់ណាតែអត់ជាទៀតណាណាតែគាត់មកបានជាជេរបាទមកមកមកបាទជាធូរទៅធូរទៅបាទទឹកពេលមកពេលដែលមកប្រើតទៅតើរហ័សមានការសកម្មភាពអីខ្លះអូយច្រើនណាស់ច្រើនណាស់បាទមករៀបរាប់ពីមិនអឺអូមកទៅហើបានអូខ្លាំងបាទហើយតើអូលោកឈឺខ្លាំងនេះចឹងឈឺលោកដែរអូខ្លាចបងមកឈឺខ្លាំងឈឺអីតែកើតទៅបាត់ចប់ដល់ពេលបានតែមួយថ្ងៃទេបាត់បាត់ទៅវិញណាអូបាត់ដល់ថ្ងៃក្រោយទៀតប្រតិកម្មក្តៅពងាលុបឈឺក្បាលណាទុកទីចាញ់កោតិចអីទីចេះតែភ័ក្រខ្លួនបាទបាទឥឡូវខោទៀតថ្ងៃលក្ខ័យប្រតិកម្មដូចថាទីបេអូណាបាទយកនៅស្រុកខ្ញុំដើរលេងធ្វើការធម្មតាជាប្រចាំទៅដល់នេះពុនមើលខ្លាំងអូពុនខ្ញាល់បាក់ទៅអង្គុយលេងគេពួកអីបានថាពួកអត់ខំផងដើររាល់ពុនមកផ្ទះមកដល់ផ្ទះបើទីជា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 អាយកូនរបស់ចោលបាទបាទអូចោលពួតផងអូបាទខ្លាំងមែនទេបាទពួតអាកូនទៅធំមកលឿនពួតអត់ចោលពួតទៅឆ្នាំពេកមើលទៅបាត់អ្នកបានបាទនៅឯបន្តមកទៀតមានអីទៀតមិនគាត់ទៀតគាត់ទៀតទៅប្លោកហាញច្រាស់ខែមកខែទៀតទៀតណាអូពួតដល់មកបាទបាទអាណៃចុងក្រោយខ្ញុំចូលតែធំណាព្រលឹងតែអត់លើកអាបានបាត់ណាពលពលអត់បានទៅលួយបាទពលបាត់តែដល់ជួយមួយដេកប្រហែលជាបាត់តែដេកទុកប្រហែលជាមកតាមមកអញ្ចឹងស្វាហ្នឹងបាទស្វាមកស្មាក់ប៉ុន្តែប្រតិកម្មដល់ណាក៏អត់បានដែរគឺមកអស់ហ្នឹងបាទបាទអរគុណមកចឹងពេលមកជួបប្រតិកម្មតើមកមានអារម្មណ៍ថាភ័យទេបងភ័យដែរបងភ័យដែរចាតែងប៉ែអានអាប៉ែអត់ទៅកុំខោមកចំណែនទៅបាក់ទៅវិញទៅទៅវិញទៅបាទដល់ខខទីលេខភ័យបាទដល់លេខភ័យបាទគូជាទូទៅគឺថាការជួបបានដល់សេជាមកមកជួបមានលេខចេញប្រតិកម្មចឹងហើយបាទប្រតិកម្មនេះដំណើរការចឹងបាទដល់
ចឹងបាក់ពេលដែលបាក់ជាបាន 70% ចឹងតើបាក់សុបាយចិត្តទេបាក់បាយចិត្តបាយចិត្តណាចាបាទចឹងនិយាយមួយបាក់ចឹងបាទស្គប់ដៃអត់ត្រូវបាក់ផងស្គប់ដៃបាទណាបាទបញ្ហាស្គប់ដៃតែអត់បាក់ទេចាបាទពេលថាយើងមកទៅធ្វើរបស់ចឹងចៃទៅវាធ្វើរបស់ខ្សែដៃបាទជើងអត់អីជើងអត់អីបាទបាទបាទអត់គាត់បាក់បាទបាទអញ្ចឹងណាមកជឿជាប្រតតទៀតណាអញ្ចឹងសរុបមកព្រៃទៅអឺអ្នកម៉ាក់ចំនួន3បងម៉ាក់ហ្នឹងបានជាបាន 70% ហើយមានចុកខ្នងចុកស្មាបាទអឺបញ្ហាអឺជឿចង្កាក់បាក់ដូងបាទគឺថាបានជា 70% ណាអញ្ចឹងម៉ាក់អឺបើនិយាយទៅម៉ាក់សុបាយចិត្តណាពេលម៉ាក់បានជាបាទចឹងមកអឺបើសរុបមកតទៅនេះតាមកអឺបានជួយសបស្រាយបានច្រើនណាស់លើសបស្រាយតែតាមសបស្រាយអ្នកខ្លះគេមកទៅបងបងខ្លះអូតែមិនសុំទៀតណាបាទបាទចឹងអរគុណណាស់មកចឹងជាចុងក្រោយថាមានពាក្យពេចន៍អីដើម្បីតាមញ៉ាំដល់តាមមកឧបត្តិជាសមាជិកថ្មីបងណាចាបាក់ទៅតាមចៅពុកម៉ែបងបងទាំងអស់ដែលបានជួយចេញខំខំមកឲ្យរាល់ថ្ងៃហើយជួបនឹងប្រតិកម្មធំខ្ញុំឈប់ឲ្យសោះបាទបាទអរគុណចាបាទផ្ទះដៃជួយបាក់ខ្លាំងខ្លាំងមួយចា ចាមានសួរមកចាបាក់មានឈ្មោះអីដែរបាក់ឈ្មោះឆេងចាហើយបាក់មានអាយុប៉ុន្មានហើយ43ហ៎ចា43មែនចាបាក់ឈ្មោះឆេងអាយុ43ឆ្នាំចាហើយមកនៅម្ដុំណាដែរចានៅម្ដុំចិត្តបោកៃនេះហ៎ចាមកមានសាយលឺនេះចាចាហើយមកមិនតាន់មកស្គាល់សេចក្ដីតើមកមានជំងឺអីខ្លះដែរកាពះឈឺកាពះចាហើយឈឺអីទៀតឈឺតែកាពះប្រមុខនឹងទេចាហើយម៉ាក់មកបានប្រហែលខែទើបកាពះរបស់ម៉ាក់អានធូរស្បើយមកបាន4-5ខែមកអាន4-5ខែចាឈប់ប្រើថ្នាំកាលពីមុនប្រើថ្នាំអីគេខ្លះថ្នាំកាពះថ្នាំមិនដែរម៉ាក់ថ្នាំពងពងថ្នាំពងពងគ្រាប់គ្រាប់គ្រាប់ហូបយកហ្មងអញ្ចឹងអូហើយម៉ាក់ប្រើរាល់ថ្ងៃជាប្រចាំហ្មងមុនបាយក្តាមគ្រាប់អូមុនបាយដឹងតែដាក់នឹងមកគ្រាប់ដើម្បីឲ្យវារំលាយហាស្រួលទៅវាហាចាអញ្ចឹងម៉ាក់ញ៉ាំថ្នាំរាល់ថ្ងៃដល់ពេលម៉ាក់មកអត់4ខែម៉ាក់លេងញ៉ាំថ្នាំតែម្ដងហើយឥឡូវជំងឺរបស់ម៉ាក់នឹងធូរបាក់ធូរសះស្បើយបានប្រហែល%ហើយ80%មិនម៉ាក់ហ៊ានសន្និដ្ឋានថា80%ឈឺណាបាត់ឈឺក៏មិនឈឺចុកចាំមិនដែរឆ្អល់ឆ្អល់ហ្មងអឺចង់ទៅហាឆ្អល់ឡើងចង់ទៅហើមតែម្ដងតែឥឡូវបាត់ឆ្អល់បាត់អីហើយអូហើយម៉ាក់គិតថាម៉ាស៊ីនសេជេងនេះបូកែហ៎ម៉ាក់កែណាបូកែខ្លាំងហ៎ខ្លាំងហ៎ហើយមានប្រតិកម្មអីអត់មុនជាវល់មុខហ្មងចាវល់មុខខ្លាំងហ៎ខ្លាំងចាខ្លាំងភ័យអត់អត់ភ័យហេតុអីធ្លាប់លឺចាធ្លាប់លឺថាបើមុននឹងជាគឺបត្តកម្មណោះម៉ាក់ណោះចាអញ្ចឹងប៉ាម៉ាក់ផ្ទះដៃអបអសាទរជូនគាត់ខ្លាំងខ្លាំងមួយណាចាហើយប៉ាមានពាក្យពេចន៍អីចំក្រោយប្រដែប្រដាំទៅប៉ាម៉ាក់អីអត់ថាដើម្បីឲ្យគាត់មកព្យាយាមមកព្យាបាលដូចមកឆាត់ជាដែរ
ូមប្រើដំណាំនៅតាមម៉ាក់ទាំងអស់ជឿលោកតេជេបានរាល់ថ្ងៃបាទជាជំនួយចាចាអរគុណច្រើនចាតាមម៉ាក់ផ្ទះដែរជូនគាត់មួយណា